ស្ដីប្រិយមិត្តទាំងឡាយស្វាគមន៍មកកាន់ការសម្រាយនៅសាច់រឿងអនីមេរបស់ខ្ញុំដែលថ្ងៃនេះផងដែរយើងនឹងបន្តការសម្រាយនៅសាច់រឿង Dr. Stone ដែលជាភាគបន្តរបស់យើងសង្ឃឹមតែអ្នកទាំងអស់គ្នាជួយចុច Like Subscribe និងដាក់រូបសញ្ញាកណ្ដឹងដើម្បីឲ្យខ្ញុំបន្តនៅការសម្រាយសាច់រឿងអនីមេបន្តទៀតតោះកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅកាន់សាច់រឿងរបស់យើងបន្ទាប់ពីភាពមុនមកក្រោយការរកឃើញរំសេវរបស់សេនគូធ្វើឲ្យសេនគូសប្បាយចិត្តជាខ្លាំងចំណែកឯតៃជូនិងយូស៊ូហេរ៉ាវិញបានមកត្រាំទឹកក្តៅជាមួយគ្នាហើយតៃជូបានរំលឹកនូវរឿងរ៉ាវដែលពួកគេបានជួបគ្នាក្រោមដើមឈើកាលពី3700ឆ្នាំមុនដូច្នេះយូស៊ូហេរ៉ាក៏បានសួរទៅតៃជូថាតើនៅពេលនោះតៃជូបំរុងនឹងសួរអ្វីទៅកាន់នាងដោយឮសំណួររបស់យូស៊ូហេរ៉ាសួរមកកាន់ខ្លួនហើយថៃជូក៏បានតបទៅវិញថាទោះបីជាកន្លងផុតទៅយូរយ៉ាងណាក៏ដោយក៏គាត់ត្រូវតែប្រាប់រឿងនេះទៅនាងឲ្យបានថាចប់គាត់ក៏បបួលយូស៊ូហេរ៉ាដើម្បីជួយសង្គ្រោះពិភពលោកដែលស្ថិតនៅក្នុងយុគធម្មបំបែកនេះឲ្យคล้ายទៅជាអរិយធម៌សម្បូរបែបម្ដងទៀតមកដល់ព្រឹកឡើងសេនគូបានរកឃើញគ្រឿងផ្សំ3ប្រភេទដែលសម្រាប់យកទៅផលិតជារំសេវដូច្នេះគាត់ត្រូវបំបែកនិងលាយធាតុផ្សំទាំង3នោះចូលគ្នាដោយដំបូងឡើយត្រូវចាក់ស្ពាន់ធម៌ជាមុនសិនបន្ទាប់មកគឺធ្យូងនិងវត្ថុចុងក្រោយហើយក៏ជាវត្ថុលំបាករកបំផុតគឺអំបិលសដែលទទួលបានពីសារធាតុរ៉ែដោយកេនស៊ូបានកូរវាទៅមកនិងបន្ថែមស្ករបន្តិចដើម្បីឲ្យរំសេវនោះមានកម្លាំងផ្ទុះកាន់តែខ្លាំងគិនគូក៏បានលើកយកដុំឈើមកកាន់នៅក្នុងដៃនិងនិយាយថាយើងត្រូវវាយវារហូតដល់คล้ายទៅជាម៉ាស់ដោយឮដូច្នេះថៃជូក៏បានលើកយកដុំថ្មមួយដុំដើម្បីវាយនៅសមាសធាតុទាំង3នោះជំនួសសេនគូដោយឃើញថៃជូលើកដុំថ្មធំបែបនេះយូស៊ូហេរ៉ាក៏បានខាត់តែសេនគូបានប្រាប់ថាប្រសិនបើមិនមានការវាយនោះទេនោះការពិសោធន៍នេះនឹងចាត់ទុកជាអសារបង់មិនខានដូច្នេះហើយថៃជូក៏បានវាយនៅសមាសធាតុនោះយ៉ាងខ្លាំងដោយសារតែការវាយយ៉ាងខ្លាំងរបស់ថៃជូរំសេវដែលបានផលិតថ្មីក៏បានផ្ទុះឡើងហើយធ្វើឲ្យពួកគេប៉ាងខ្ចាត់ខ្ចាយអស់និងរត់ស្ទើរតែមិនទាន់ក្រោយពីការក្រោកឡើងវិញយូស៊ូហេរ៉ាបាននិយាយថារំសេវនេះមានការបន្ទោសខ្លាំងពេកហើយតែសិនគូថាវាជារឿងធម្មតាប៉ុណ្ណោះព្រោះប្រសិនបើកូនសិស្សសាលាពិសោធន៍វិញពួកគេតែងតែឆេះដៃឆេះជើងរហូតនឹងឬដូច្នេះហើយយូស៊ូហេរ៉ាបានសួរទាំងទឹកមុខភ័យព្រួយថាតើយើងត្រូវយករំសេវនេះដើម្បីទៅវាយប្រហារជាមួយនឹងឈូកាសាមែនដែរឬទេសិនគូបានត្រឡប់វិញថាយើងគ្រាន់តែបង្កើតកិច្ចសន្យាជាមួយគាត់ប៉ុណ្ណោះដូច្នេះហើយគាត់នឹងមិនមានហេតុផលអ្វីទៀតទេដើម្បីធ្វើមនុស្សឃាតអញ្ចឹងហើយនៅពេលដែលពួកយើងមានរំសេវយើងអាចធ្វើកិច្ចចរចាដែលផ្ដល់នូវអត្ថប្រយោជន៍ឲ្យយើងកាន់តែច្រើនតែបើយើងមិនអាចបង្កើតឲ្យមានកិច្ចចរចាជាមួយនឹងឈូកាសានោះទេច្បាស់ណាស់ពិភពលោកនេះនឹងនៅសល់តែឈូកាសាម្នាក់ប៉ុណ្ណោះចំណែកឯម្ខាងទៀតដែលជាឈូកាសាវិញគាត់ក៏បានគិតដូចគ្នាប្រសិនបើសិនគូអាចជោគជ័យក្នុងការផលិតរំសេវបាននោះមិនយូរនោះទេពិភពលោកនឹងនៅសល់តែសិនគូហើយគ្មានវត្តមានរបស់ឈូកាសាទៀតឡើយបន្ទាប់មកឈូកាសាបន្សល់នៅពាក្យចុងក្រោយមួយគឺសម្លាប់កាត់មកដល់ឈុតបន្ទាប់ពួកគេកំពុងព្យាយាមពន្លត់នៅផ្សែងក្រោយការបន្ទោសនោះព្រោះពួកគេគិតថាឈូកាសានឹងអាចរកពួកគេឃើញតាមរយៈភ្លើងសញ្ញានេះប៉ុន្តែយូស៊ូហេរ៉ាក៏បានភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះបានឃើញនៅភ្លើងសញ្ញាមួយទៀតដែលបានចេញពីក្នុងព្រៃដំបូងពួកគេគិតថាជាឈូកាសាប៉ុន្តែក៏បានកត់សម្គាល់ឃើញថាវាគឺនៅផ្លូវខាងមុខដូច្នេះវាមិនអាចជាឈូកាសាឡើយហើយឈូកាសាក៏មិនបង្ហាញនៅទីតាំងរបស់គាត់បែបនេះដែរថាចប់ពួកគេក៏បានយល់ឃើញថាយុគថ្មបំបែកនេះមិនមែនរស់នៅតែពួកគេប៉ុណ្ណោះទេពលគឺមានអ្នកផ្សេងរស់នៅផងដែរនិងផ្ទុយពីការពន្លត់ភ្លើងពួកគេកាន់តែធ្វើឲ្យភ្លើងនោះធំឡើងនិងបង្កសំឡេងបន្ទោសកាន់តែលឺខ្លាំងទៅបកមកមើលឈូកាសាវិញឈូកាសាបានរត់មកតាមក្រុមរបស់សេនគូបណ្ដានិងនិយាយបណ្ដាថាដំបូងឡើយសិនគូបានប្រាប់ថាកំបោរអាចប្រើប្រាស់បាន4មុខងារសំខាន់ប៉ុន្តែនៅពេលដែលថៃជូសួរនៅមុខងារទី4សិនគូបាននិយាយថាមុខងារនៃថ្មកំបោរនោះមានតែ3នោះទេ
ហើយជីវកាសាក៏បាននិយាយថាមើលទៅសិនគូខ្លាចនៅកម្លាំងរបស់គាត់ហើយមើលទៅទើបបានជាលក្ខការពិតពីគាត់ដូច្នេះជីវកាសាបានគិតឃើញហើយក៏ច្បាស់ណាស់ថាសម្បកលៀសនិងសម្បកក្រុមទាំងនោះគឺសិនគូយកទៅធ្វើរំស្យាវរត់មិនបានយូរប៉ុន្មានជីវកាសាក៏បានរកឃើញនៅផ្សែងសញ្ញាដែលលើកនេះជីវកាសាក៏បានច្បាស់នៅក្នុងចិត្តហើយថាសិនគូផលិតរំស្យាវដើម្បីតតាំងជាមួយនឹងគាត់ពិតមែន ក្រោយពីតាមទាន់ផ្សែងសញ្ញានោះហើយ Tsukasa ក៏បានទៅដល់និងចាប់យក Yuzuriha ដើម្បីគំរាមទៅកាន់ Sengoku ឃើញបែបនេះ Sengoku ក៏ចាប់ផ្ដើមសើចនិងនិយាយថាអាវុធជាសាសមួយបានលេចរូបរាងឡើងមកវិញហើយដូច្នេះ Tsukasa មិនអាចក្លាយជាអ្នកខ្លាំងនៅក្នុងពិភពលោកនេះបានបន្តទៀតនោះទេ Sengoku និយាយទៅភាពជឿជាក់ឡើងមកថា Tsukasa មើលតើឯងដូចជាឆ្លក់វង្វេងនឹងខ្លួនឯងពេកហើយដោយលើដូច្នេះហើយ Tsukasa ក៏បាននិយាយតបតទៅវិញថា សិនគូយើងដឹងថាឯងនឹងគិតដូច្នេះប៉ុន្តែអាវុធវិទ្យាសាស្ត្រដែលបានបង្កើតឡើងសាជាថ្មីរួមទាំងមនុស្សដែលឯងមានបំណងរៀបនឹងជួយនោះពួកគេនឹងយកអាវុធទាំងអស់នោះធ្វើសឹកសង្គ្រាមហើយពិភពលោកនឹងត្រឡប់ទៅរកសភាពដើមឡើងវិញដូច្នេះដើម្បីជៀសវាងប្រវត្តិសាស្ត្រជ្រាំដែរយើងនឹងមិនស្ទាក់ស្ទើរឡើយក្នុងការប្រើប្រាស់កម្លាំងដើម្បីរារាំងឯងហើយចប់ជីវកាសាក៏បានគម្រាមឲ្យសិនគូប្រាប់នៅមធ្យោបាយរួមទាំងធៀបផ្សំក្នុងការបង្កើតទឹករំលាយរ៉ែដោយគម្រាមដាក់ជីវិតយូស៊ូហេរ៉ាប្រសិនបើសិនគូមិនប្រាប់អំពីវានោះទេដោយច្បាស់ណាស់សិនគូតែងតែមានល្បិចជានិច្ចគាត់បានប្រើល្បិចហើយនិយាយថាគាត់មិនមានចិត្តល្អដូចជាកាសានោះទេដូច្នេះហើយគាត់នឹងមិនមានចំណាប់អារម្មណ៍ឡើយទៅលើមនុស្សស្រីដូច្នេះប្រសិនបើជាកាសាចង់បាននាងក៏យកទៅចោះគាត់មិនខ្វល់នោះឡើយនិយាយចប់ជាកាសាក៏បានកាត់សក់របស់យូស៊ូហេរ៉ានិងនិយាយថាកុំប្រោះល្បិចនេះឲ្យសោះយើងដឹងថាឯងជាមនុស្សឆ្លាតតែងតែគិតរកមធ្យោបាយដ៏ល្អក្នុងការជួយទាំងយូស៊ូហេរ៉ានិងថៃជូជានិច្ចដោយដឹងថាល្បិចរបស់សិនគូបានបែកធ្លាយហើយនិងខ្លាចឈឺកាសាបានដឹងអំពីទឹករំលាយរ៉ែនោះយូស៊ូរីហាក៏បានលើកយកកាំបិតមកភ្ជង់ករបស់ខ្លួននិងមិនឲ្យសិនគូប្រាប់ពីរូបមន្តនៃទឹករំលាយរ៉ែនោះទៅកាន់ឈឺកាសាឡើយនិងប្រាប់សិនគូទៀតថាកុំខ្វល់ពីនាងអីព្រោះអនាគតទាំងមូលស្ថិតនៅក្នុងដៃរបស់សិនគូហើយដូច្នេះសិនគូនឹងមិនត្រូវស្លាប់ជាដាច់ខាតប៉ុន្តែចំណងមិត្តភាពរបស់ពួកគេបានធ្វើឲ្យសិនគូបានផ្លាស់ប្ដូរចិត្តនិងប្រាប់រូបមន្តទាំងអស់ទៅជាកាសាដើម្បីការពារអាយុជីវិតរបស់យូស៊ូហេរ៉ាដោយងាកមកម្ខាងទៀតនៃផ្សែងសញ្ញានោះវិញគឺពិតជាមានមនុស្សផ្សេងទៀតរស់នៅពិតមែនតែសាច់រឿងក៏បានត្រឡប់មកកាន់ឈុតឆាកនៃការប្រយុទ្ធរបស់សិនគូនិងជាកាសាវិញក្រោយពីបានប្រាប់រូបមន្តដើម្បីការពារអាយុជីវិតយូស៊ូហេរ៉ាហើយប៉ុន្តែជាកាសាមិនបានចាំទុកជីវិតឲ្យសិនគូរស់នៅលើភពផែនដីទៀតនោះទេប្រសិនបើសិនគូនៅតែប្រកាន់គោលចំហចង់ឲ្យពិភពលោកវិលទៅរកសភាពដើមឡើងវិញដោយទោះបីជាជាកាសាបានបញ្ចុះឲ្យសិនគូបោះបង់ចោលនូវគោលគំនិតនោះក៏ដោយក៏សិនគូមិនបោះបង់ចោលនូវគោលគំនិតដែលគាត់ចង់ឲ្យពិភពលោកវិលត្រឡប់ទៅរកសភាពដើមវិញដែរដោយនៅពីក្រោយការមិនយល់ព្រមរបស់សិនគូសាច់រឿងក៏បាននាំយើងទៅពេលវេលាដែលសិនគូនៅពីក្មេងវិញគឺសិនគូមានគោលបំណងចង់ទៅលំហអាកាសហើយឪពុកគាត់ក៏បានមើលឃើញថាសិនគូពិតជាស្រឡាញ់នៅមុខវិជ្ជាសាស្ត្រនោះខ្លាំងណាស់គាត់ក៏បានសម្រេចចិត្តលក់ឡានរបស់គាត់និងទិញឧបករណ៍វិទ្យាសាស្ត្រដើម្បីឲ្យសិនគូជាច្រើនដោយការលះបង់របស់ឪពុកគាត់គឺមិនខកបំណងឡើយជាមួយនឹងខួរក្បាលអច្ឆរិយៈរបស់សិនគូក៏បានផលិតនូវឧបករណ៍វិទ្យាសាស្ត្រប្លែកៗជាច្រើនពីមួយថ្ងៃទៅមួយថ្ងៃដោយថ្ងៃមួយមានក្មេងទំនើងជាច្រើនបានមកធ្វើបាបសិនគូប៉ុន្តែមានតែថៃជូប៉ុណ្ណោះទេដែលបានមកជួយរារាំងក្មេងទាំងអស់នោះកុំឲ្យវាយកំទេចនៅឧបករណ៍និងវាយធ្វើបាបសិនគូនិងចាប់តាំងពីថ្ងៃនោះមកពួកគេបានក្លាយជាមិត្តភក្តិនឹងគ្នានិងដែលហេតុថាសិនគូគឺមានបំណងចង់ទៅលំហអាកាសពួកគេក៏បានចាប់ផ្ដើមសាងសង់នៅរ៉ុកកែតចាប់តាំងពីក្មេងរហូតដល់ធំហើយក៏បានបង្ហោះរូបតុក្កតាដែលតំណាងឲ្យរូបពួកគេទាំង3ទៅលំហអាកាសទៀតផងដោយមូលហេតុទាំងអស់នេះហើយគាត់មិនអាចបោះបង់ចោលនូវគោលបំណងដែលចង់ជួយពិភពលោករបស់គាត់បានទេដោយលើបែបនេះហើយជូកាសាបាននិយាយថាប្រសិនបើអាចគាត់មិនចង់សម្លាប់សិនគូឡើយហើយប្រកាសណាស់សិនគូនឹងក្លាយជាមិត្តភក្តិទី1របស់គាត់ប្រសិនបើពួកគេជួបគ្នា3700ឆ្នាំមុនពេលដែលពិភពលោកត្រូវបានកកបន្ទាប់ពីការនិយាយចប់នេះសិនគូនឹងត្រូវស្លាប់ហើយដូច្នេះការស្លាប់នេះគាត់នឹងធ្វើឲ្យលឿនបំផុតតាមដែលអាចធ្វើទៅបានដើម្បី
ឲ្យសិនគូមិនឈឺចាប់ក្នុងរយៈពេលយូរ រួចមកជូកាសាក៏បានលើកកាំបិតរួចវាយពីក្រោយសម្លាប់សិនគូបាត់ទៅ ហើយសាច់រឿងរបស់យើងក៏បានកាត់ចប់ត្រឹមនេះ